បាទជាដំបូងខ្ញុំបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករដែលចូលចិត្តក៏ដូចជាស្រឡាញ់នៅវិស័យកសិកម្មក្នុងការដែលចិញ្ចឹមសត្វជាពិសេសបាទថ្ងៃនេះខ្ញុំបាទបានពំនាំនៅវីដេអូមកបង្ហាញបងប្អូនទៀតហើយបាទគឺបង្ហាញអំពីប្រភេទសត្វគោដែលផែនមេបាបាល្អល្អសម្រាប់យកធ្វើពូជក្នុងការដឹកចិញ្ចឹមយកកូនសម្រាប់លក់ពុកម៉ែបងប្អូនបាទនេះមេនេះគឺល្អស្អាតមែនទែនពុកម៉ែបងប្អូនបាទហើយមេពីរខាងនេះរៀងអន់បន្តិចព្រោះថាវារៀងចាស់ចាស់ទៅហើយពុកម៉ែបងប្អូនបាទហើយផែនកូននេះគឺមេមេសខាងខាងនេះមិញគឺល្អខ្លាំងមែនទែនពុកម៉ែបងប្អូននេះស្អាតស្អាតអញ្ចឹងបើសិនជាពុកម៉ែបងប្អូនត្រូវការក៏ដូចជាចង់បានអាចតំណតំណងមកកាន់ខ្ញុំបានបាទព្រោះគោនេះគឺស្អាតស្អាតមែនទែនពុកម៉ែបងប្អូនបើសិនជាមានអ្នកដែលគាត់ចង់ចិញ្ចឹមសម្រាប់យកកូនលក់ដែលគាត់មានដីចំការឬក៏មានពេលវេលាក្នុងការដែលមើលថែរយៈពេលយូរចិញ្ចឹមមេផែនល្អល្អទៅមិនខុសទេពុកម៉ែបងប្អូនបាទព្រោះថាយើងកូនបានម្ដងគឺតម្លៃវីដេអូរបស់ខ្ញុំក៏មកដល់ទីបញ្ចប់សូមអរគុណសូមគោរពជម្រាបលា។